យើងមកនិយាយអំពីរឿងអេតាសេវើបន្តិចថ្ងៃហ្នឹងព្រោះអីមានប្រធានគេថាថ្ងៃនេះបត់កំពុងតែក្តៅក្តៅសម្រាប់បងប្អូនដែលបានរៀបអភិវិទាយើងមានពិធីមង្គលការយើងត្រូវទៅប្រកាសពិធីមង្គលការយើងគួរតែឆ្លៀតទៅចង់សពតអភិវិទាហើយណាបងប្អូនព្រោះហ្នឹងវាមានសារៈសំខាន់ណាសម្រាប់បញ្ជាក់ថាយើងគឺជាគូស្វាមីភរិយាស្របច្បាប់នៅពេលដែលយើងស្របច្បាប់នៅពេលដែលមានដៃគូម្ខាងទៀតមានការក្បត់ផិតយើងពីក្រោយខ្នងគឺយើងមានសិទ្ធិទាមទារយុត្តិធម៌តាមច្បាប់ហើយឧទាហរណ៍ដូចជាយើងត្រូវទិញទ្រព្យសម្បត្តិឬក៏យើងទិញអ្វីផ្សេងផ្សេងហ្នឹងអចលនៈទ្រព្យផ្សេងផ្សេងក៏យើងត្រូវចោះសម្បត្តិអភិវិពាដែរដើម្បីយើងអាចទិញរបស់អស់នឹងបានអញ្ចឹងបងប្អូនរស់នៅចំណងស្នេហារវាងមនុស្សប្រុសស្រីប្រុសពីរនាក់ហ្នឹងគឺយើងអត់ខ្លាចរអាខ្លាចគេក្បត់យើងក្រោយខ្នងឬក៏ខ្លាចរឿងអ្វីផ្សេងផ្សេងមានហេតុការអ្វីផ្សេងផ្សេងទៅថ្ងៃក្រោយយើងចាញ់ប្រៀបគេគឺអត់ទេអញ្ចឹងបងប្អូនគួរតែទៅចោះអេតាស៊ីវិលទាំងអស់គ្នា